សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំបន្តតាក់ទងជាមួយនឹង EVE យើងបន្តទៀតEVE ដោយសារតែមាន comment គ្នាយើងគាត់សួរថាចង់ដឹងអំពីរបៀប upload iMac នៅក្នុង EVE អឺតាមពិតទៅវីដេអូ upload iMac EVE ហ្នឹងដូចខ្ញុំនៅក្នុង TikTok ហ្នឹងខ្ញុំមានម្ដងហើយប៉ុន្តែដោយសារតែគាត់ចង់ដឹងឥឡូវខ្ញុំធ្វើម្ដងទៀតអញ្ចឹង iMac EVE របៀបនៃការ upload ហ្នឹងគឺវាមានពីររបៀបវាមានតាម comment ជាមួយនឹង manual ធម្មតាតែសួរថាខ្ញុំ recommend មួយណាខ្ញុំគិតថាបងប្អូនសម្រាប់ចិត្តលើខ្លួនឯងចង់ប្រើជា comment ក៏បានចង់manual ក៏បាន manual ដោយ manual យើង upload តាមរយៈដែល resource ដែលខ្ញុំបានប្រាប់ឯមុនហើយ resource មកកញ្ចប់របស់ EVE ហ្នឹងហើយហើយមួយទៀតតាមរយៈ comment យើង search EVE ហ្នឹងហើយ search ចឹងក៏បានយើង search EVE upload iMac មកចឹងនៅរបៀបនៃការ upload ហ្នឹងវាប្រាប់នេះវាប្រាប់យើងអាចមើលទៅវាមានច្រើនវាមានទាំង Cisco មានទាំងអីឥឡូវខ្ញុំចុច Cisco មួយឬក៏ Huawei មួយចុះ Huawei អញ្ចឹងក្នុងការ add វាមានពីររបៀបហ្នឹងនេះខ្ញុំប្រាប់ទៅលើ web អញ្ចឹងយើងអាន description គេទៅយើងអានsupport below procedure this how to test iMac អូខេយើងវាយ comment directory អញ្ចឹងមកហើយតាមអញ្ចឹងមកហើយចុងក្រោយគេយើង fix permission នេះមកគឺបានដែរអូខេអញ្ចឹងនេះរបៀបនៃការ upload iMac បែប comment អញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញទៅលើការ upload តាមរយៈ manual វាស្រួលជាងវាស្រួលវាលឿនហើយយើងមិនបាច់ស្មុគស្មាញច្រើនទេយើងគិតអី smart ហ្នឹងណាអូខេអញ្ចឹងយើង log ចូលEVE របស់យើងមកអូខេនេះខ្ញុំ log ចូលហើយអញ្ចឹង EVE វាមានពីរទៀតណាកន្លែងនេះវាមាន HTML file console ជាមួយនឹង native HTML file console នេះមានន័យថានៅពេលដែលយើងជ្រើសរើសវាទៅនៅពេលដែលយើងចង់បើកអីមួយគឺវាប្រើនៅក្នុង web browser ហ្មងតែបើប្រើ native នេះវា console នោះវាចូលតាមរយៈ PuTTY ដែលយើង config ទៅលើ A1 ចឹងណាអូខេអញ្ចឹងខ្ញុំអត់បានខ្ញុំក៏មិនសូវច្បាស់ដែរណាអូខេអញ្ចឹងយើងវាយ user admin EVE display អូខេសូមប្រួយអូខេអញ្ចឹងក្នុងនេះខ្ញុំអត់ទាន់មានជានេះទេខ្ញុំមានតែ visual មួយទេ visual PC មួយទេអូខេអានេះខ្ញុំ add ចូលមិញនេះ Huawei នេះខ្ញុំបាន add